ស្រាប់ពីអង្គរចាយរង្វាន់អស់ចា $10,000 $3,500 $1,000 រង្វាន់ជាច្រើនទៀតសរុបជា5,000,000 $នេះអ្នកឈ្នះតើពួកគាត់ធ្វើអ្វីខ្លះយកមួយលុយ $10,000 ខ្ញុំជាលុយខ្ញុំទៅទៅបរិមមករបស់ខ្ញុំខ្ញុំជា $10,000 ទុកសម្រាប់ទុកក្នុងជីវភាពប្រចាំថ្ងៃខ្ញុំនឹងយកវាទៅសងគេខ្ញុំម៉ូតូខ្ញុំនឹងទុកវាទីអ្នកអាចនឹងខ្លាចជាអ្នកឈ្នះបន្ទាប់ពីថាគ្រឹះស្រវឹងសុំកម្លាំងបង